សួស្ដីជំរាបសួរប្រិយមិត្តអ្នកនានក្នុងវីដេអូថ្ងៃនេះវិភពអេលិចត្រូនិកមាន smartphone ลําดับ flagship ស៊េរីថ្មីមួយ model ពីក្រុមហ៊ុន Realme គឺ model Realme 11 4G មកបង្ហាញជូនប្រិយមិត្តទាំងអស់គ្នាដូច្នេះចង់ដឹងថា Realme 11 4G មានចំណុចពិសេសអ្វីខ្លះសម្រាប់ការប្រើប្រាស់តោះតํานានទស្សនាវីដេអូធ្វើបတ်បង្ហាញពីក្រុមការងារយើងខ្ញុំទាំងអស់គ្នា នៅក្នុងប្រអប់របស់ Realme 11 4G យើងទទួលបានទូរស័ព្ទមួយដុំសាកខ្សែសាកថ្មខែកាពីមកជួចចាក់ជាងស៊ីមរួមនឹងឯកសារណែនាំមួយចំនួនហើយនេះគឺ Realme 11 4G ដែលជាទូឯកនៅក្នុងវីដេអូថ្ងៃនេះនៅពេលចាប់ការ Realme 11ដំបូងយើងទទួលបានអារម្មណ៍ថា smartphone នេះមានទម្ងន់ស្រាលមែនតើដោយសារតែ Realme 11មានទម្ងន់ត្រឹមតែ178ក្រាមតែប៉ុណ្ណោះជាមួយនឹងកម្ពស់ស្ដើងស្អាតត្រឹមតែ7.95មីលីម៉ែត្រសម្រាប់គុណភាពផលិតរបស់ Realme 11វិញគឺពិតជាមានភាពហាប់ជិតមាំ មានចាញ់ smartphone ដែលមានតួស្រោបដោយកញ្ចក់និងស៊ុមលោហៈឡាយផ្ទៃខាងក្រៅរបស់ Realme 11គឺជាប្រភេទ plastic រលោងដោយកញ្ចក់ហើយមានការរចនាម៉ូតបែប Glory Halo ជារាងកងរង្វង់បង្កប់សាច់ក្រើមភ្លឺដោយនឹងគ្របខ្វាច់ប្រដាញ់ពន្លឺចាំងភ្លេកភ្លេកដែលមើលទៅគឺពិតជាមានភាពស្រស់ស្អាតតែផ្នែករីឯស៊ុមជុំវិញត្រូវបានរចនាឡើងមានសន្ធានទ iel ស្មារជ្រុងជំនួសនឹងការឈូសកាត់ game បន្តិចរំលឹកចਿੰងសុខភាពកាន់តែល្អនៅលើស៊ុមខាងស្ដាំដៃមានបង្កប់ជាមួយនឹងប៊ូតុងបិទបាល់ចាក់សោដែលភ្ជាប់នៅ sensor scan ក្រ រៀមដៃនឹងមានប៊ូតុងកំណត់សម្លេងនៅខាងលើបន្តិចហើយងាកមកសុំខាងឆ្វេងមានរន្ធសោកបញ្ចូលទរាប់ស៊ីមកាតដែលអាចដាក់ស៊ីមកាតបាន2នៅខាងក្រោមវិញមានរន្ធមិចស្រោបសម្លេងរន្ធ USB C និង Speaker បំពងសម្លេងបែរមកផ្នែកខាងមុខរបស់ Realme 11វិញយងទទួលបាននូវអេក្រង់ដែលមានទំហំធំទូលាយសម្រាប់ការប្រើប្រាស់និងការទស្សនាកម្សាន្តដល់ទៅ6.4អ៊ីញហើយជាប្រភេទបន្ទះអេក្រង់គុណភាពខ្ពស់ Super AMOLED Display ដែលគាំទ្រនូវកម្រិតបង្ហាញបានដល់ Full HD+ ទំហំ2400 x 1080 pixels ដូច្នេះគឺយើងទទួលបាននៅអារម្មណ៍ក្នុងការទស្សនាកម្សាន្តក៏ដូចជាការប្រើប្រាស់កម្មវិធីឬក៏ការលេងហ្គេមបានច្បាស់ពេញភ្នែកតែម្ដងបន្ទ ਾਈ ពីនេះអេក្រង់របស់ Redmi 11ក៏មានកម្រិតពន្លឺភ្លឺច្បាស់ដល់ទៅ1000 nits និងល្បឿន refresh rate 90 Hz ដែលធ្វើឲ្យការចុចអូសកម្មវិធីនៅលើអេក្រង់ទទួលបានលភាពរលូននិងគុណភាពច្បាស់មកល្អថ្មីមួយកម្រិតទៀតជាងនេះទៅទៀតផ្ទៃអេក្រង់របស់ Redmi 11ក៏មានស្រោបការពារដោយកញ្ចក់ប្រភេទ Corning Gorilla Glass 5ដែលការពារតែផ្ដាល់នៅទំនុកចិត្តខ្ពស់ក្នុងការប្រើប្រាស់និងធន់នឹងការកកិតស្កូ บ้านอย่างลรอในยุคปีกันจับกลารมาล้านในเลอสมาร์ทโฟน សេរីថ្មីរបស់ Realme នេះវិញគឺមិនចាញ់នៅ smartphone កម្រិត flagship មួយចំនួនទៀតនោះឡើយជាមួយនឹងការ design កញ្ចក់ lens ជាកងរង្វង់ធំស្ថិតនៅជិត game ខាងឆ្វេងដែលមើលទៅគឺពិតជាមានភាព high class មែនតើហើយរហូតតែពិសេសជាងនេះទៅទៀតនោះ Realme បានដំឡើងនៅ sensor core ដែលមានទំហំធំកប់តែម្ដងគឺដល់ទៅ108 megapixels ទំហំ1លើ1.67 in ដែលមាន aperture 1.79ធ្វើឲ្យការថតរូបសម្លက်និងថត video ចេញពីកាមេរ៉ារបស់ Realme 11នេះទទួលបាននូវគុណភាពច្បាស់ស្អាតគួរជាទីពេញ ចិត្តបំផុតមិនចាញ់នៅកាមេរ៉ា smartphone កម្រិត high end មួយចំនួនឡើយដោយសារតែ sensor ធំនេះប្រើនៅបច្ចេកវិទ្យា binning នៅក្នុងការច្របាច់កម្រិត pixel រូបភាពពី9 pixel មក1 pixel ដើម្បីធ្វើឲ្យគុណភាពរូបភាពបានច្បាស់មុតល្អមិនបាច់ព្រៀលហើយសម្រាប់ការថតរូបនៅទីតាំងដែលមានពន្លឺកម្រិតខ្សោយក៏កាមេរ៉ាទំហំ108 megapixels របស់ Xiaomi ធ្វើការបានយ៉ាងល្អផងដែរដោយសារតែមានកម្រិត af feature ធំគូសសមជាមួយនឹងបច្ចេកវិទ្យា smart ois ដែលធ្វើឲ្យការស្រូបកម្រិតពន្លឺចូលបានភ្លឺច្បាស់ខ្ពស់ជាងមុនដល់ 160%ដូច្នេះអស្ចិល័យបារំនៅពេលដែលថតរូបភាពនៅទីតាំងខ្សោយពលឺទៀតហើយដោយរាល់រូបភាពដែលយើងទទួលបានគឺឃើញថាមានសភាពច្បាស់ស្អាតដូចនៅទីតាំងដែលមានពលឺគ្រប់គ្រាន់ដូច្នេះដែរបន្ថែមពីនេះ sensor ទំហំ108 megapixels <coughs> របស់ Realme 11ក៏មានសមត្ថភាពអាចធ្វើការពងរីកប្លង់ថតបានច្បាស់ដល់ទៅ3ដងខំទៀតផងសម្រាប់ sensor មួយគ្រាប់ទៀតគឺមានទំហំ2 megapixels មាន aperture 2.4ជាប្រភេទ dab sensor សម្រាប់ជំនួយដល់ការថតរូបព្រាលផ្ទៃខាងក្រៅហើយសម្រាប់លទ្ធភាពនៅក្នុងការកាត់តដំណរំត្រីកែមរូបភាពគឺធ្វើឲ្យ ល្អជួយធ្វើឲ្យគុណភាពរូបភាពមានលក្ខណៈដៃផុសអណ្ដែតបើទោះបីជា background មានលក្ខណៈស am ញាំបន្តិចក៏ដោយ Realme 11មានកាមេរ៉ាមុខទុករសេវីនិងវីដេអូ call ទំហំ16មេហ្គ apixel ជាប្រភេទ lens ទម្លុអេក្រង់ដែលស្ថិតនៅជិតកែងខៀងខាងឆ្វេងនៃ game អេក្រង់ខាងលើដោយ sensor selfie មួយគ្រាប់នេះមានសមត្ថភាពនឹងក្នុងការបង្កើតរូបភាពនិងវីដេអូបានច្បាស់ស្អាតនៅក្នុងកម្រិត1080ល្បឿន30 frames per seconds ផងដែរទាំងអស់នេះគឺជាចຸດកម្ពស់រូបភាពដែលបានបង្កើតចេញពីកាមេរ៉ារបស់ Realme 11 ព <imit> ្រ <imit> មិរ1បំពាក់នៅបន្ទះឈីប 4G LTE ស៊េរី MediaTek Helio G99 ຂណា6 nanometer ជាប្រភេទឈីបខ្លាំងអាចលេងហ្គេមបានរលូនបំផុតសម្រាប់ទីផ្សារ smartphone ប្រភេទ flagship បន្ទះឈីបនេះមានអង្គ CPU octa-core 2A76 មានល្បឿន 2.2GHz និងភ្ជាប់ដោយ GPU ស៊េរី ARM G57 MC2 ម៉ាស៊ីនរបស់ Realme 11ដំណើរការកិច្ចការងាយប្រ៉ាប្រាស់ទូទៅដោយ RAM ដែលមានទំហំ 8GB ស្រាប់គូផ្សំជាមួយមុខងារ Dynamic RAM ដែលអាចបន្ថែមនៅទំហំ RAM បានដល់ 8GB ទៀតដែលធ្វើឲ្យ RAM កើនទំហំដល់ 16GB ដូចនេះគឺកាន់តែជួយជំរុញដល់ល្បឿនប្រកាទូទៅនៅលើ Smartphone លំដាប់ Flagship មួយនេះទៅធូបាននៅល្បឿនលឿនរហ័សគ្មានតាក់ទាស់ចំណុចណាឡើយយើងក៏អាច បានដំណើរការកម្មវិធីบ้านលឿនរហ័សបើទូបីជាបើកច្រើនជាងគ្រាន់គ្នាក៏ដោយហើយការឆ្លាស់កម្មវិធីប្រើពី1ទៅ1ក៏មានភៀបរលូនល្អជាពិសេសគឺដំណើរការការលេងហ្គេមដោយជាប្រភេទហ្គេម Mobile Legend, PUBG Mobile និង Alpha Nance ជាដើមគឺដំណើរការទៅបានដោយរលូនមិនអោយខកចិត្តឡើយធ្វើឲ្យការលេងកាន់តែសប្បាយលេងឈ្នះឆ្លងចូលវគ្គថ្មីថ្មីជាបន្តបន្តតែម្ដង Realme 11មានអង្គផ្ទុកទិន្នន័យធំ256 GB ដូច្នេះយើងអាចប្រើប្រាស់បានរាប់ឆ្នាំដោយមិនបាច់ភ័យព្រួយរឿង បពេញ memory ឡើយហើយយើងក៏អាចដាក់បន្ថែមនៅដំណុំផ្ទុកពីក្រៅបានផងដែរជាមួយនឹង micro SD ប្រសិនបើយើងត្រូវការ smartphone flagship ស៊េរីថ្មីនេះគ្រប់គ្រងដោយការដំណើរការជាមួយនៅ realme UI <laughs> 4.0គ្រប់គ្រងដោយ Android 13ចេញពីប្រអប់ស្រាប់ដូច្នេះយើងទទួលបាននូវមុខងារនិងកម្មវិធីប្រើប្រាស់ថ្មីថ្មីយ៉ាងច្រើនសមរម្យសម្រាប់ប្រើប្រាស់លេងកម្សាន្តយ៉ាងសប្បាយរីករាយມັນធ្វើឲ្យយើងធន់ទ្រាន់នៅក្នុងការប្រើប្រាស់ក្នុងដៃឡើយសម្រាប់ថ្មវិញគឺជាចំណុចស្នូលដ៏សំខាន់ក្នុងការវាលុកទីផ្សារ smartphone តែម្ដងដោយសារតែ realme នេះបានញាត់បញ្ចូលថ្មទំហំធំដល់ទៅ5000មីលីអំពែម៉ោងដែលនេះជាទំហំស្តង់ដាសម្រាប់ smartphone នាពេលបច្ចុប្បន្នដូច្នេះយើងអាចកាន់ប្រាស្រ័យលេងកម្សានបានយូរមកវិញខ្វល់ពីរឿងដោតដោយសាកភ្លើងញឹកញាប់ឡើយហើយបើតាមការអះអាងរបស់ Realme ក៏ដូចជាការធ្វើតេស្តផ្ទាល់ដែរម៉ូដែលរបស់ Realme 11គឺសាកពេញម្ដងអាចកាន់ប្រាស្រ័យទូទៅធម្មតាបានដល់ជិត2ថ្ងៃលេងបណ្ដាញសង្គម TikTok ជាប់បានដល់ទៅជិត15ម៉ោងទស្សនា video YouTube ជាប់បានជិត21ម៉ោងនិងលេង game PUBG Mobile និងកម្រិត45 frames per second បានជាង9ម៉ោងក្នុងការបើកទុកចោលឬក៏ standby វិញបានដល់ទៅ673ម៉ោងហើយនោះហើយរឹតតែពិសេសអាចារជាងនេះទៀតនោះសម្រាប់ការសាកភ្លើងចូលវិញនៅលើរាមី11គឺបានលម្អិនរหัสតនចិត្តទីផងជាមួយនឹងកម្លាំងសាកលម្អិនលឿនតាមរយៈឆ្នាំសាក 67W ជាមួយនឹងខ្សែចំឡង USB C ដោយការសាកពីចំណុច0%ទៅដល់50%ចាយពេលតែ17នាទីហើយការសាកពេញដល់100%ចាយពេលប្រមាណ45នាទីប៉ុណ្ណោះដូច្នេះសម្រាប់លោកអ្នកដែលចိုးចិត្ត កាន់នឹងតម្រូវការប្រើប្រាស់ទូរស័ព្ទច្រើនតាំងតើត្រូវចិត្តម៉ាច់តែម្ដងជាមួយនឹង Redmi 11អញ្ចឹងនេះជា Redmi 11 smartphone flagship ដែលមានតម្លៃសមរម្យប៉ុន្តែមានគុណតម្លៃល្អខ្លាំងសម្រាប់ការលេង game និងថតរូប smartphone ស៊េរីថ្មីនេះមានការ design រូបរាងខាងក្រៅបានយ៉ាងស្អាតស្អាតប្រណិតភ្ជាប់មកជាមួយនឹងបន្ទះអេក្រង់គុណភាពខ្ពស់ភ្លឺច្បាស់ធំមានប្រព័ន្ធកាមេរ៉ាកម្រិត smartphone high end កម្លាំង machine ខ្លាំងដំណើរការបានរលូនគ្មានតោះចិត្តនិងជាពិសេសចុងក្រោយនេះគឺមានថ្មទំហំធំការធ្វើបើប្រើប្រាស់លេងកម្សាន្តបានយូរព្រមជាមួយ បច្ចេកទេសវិជាសាស្រ្តភ្លើងចោលលបឿនលឿនរหัสតន្ត្រចិតតែម្ដងរីមី11បានប្រកាសចេញលក់នៅលើទីផ្សារប្រទេសកម្ពុជាយើងជាផ្លូវការហើយនៅក្នុងតម្លៃ269ដុល្លារដោយលោកអ្នកអេរ៉ូជាបានតាមរយៈហាងលក់ទូរសារផ្នែកទំនើបនៅទូទាំងប្រទេសកម្ពុជា